បងធំបងស្រីខ្ញុំយ៉ាងម៉េចទៅហើយខ្ញុំប្រាប់មិនបានទេរៀងកាតម្ដាមនាងចាំមិនហើយហើយតាមមកធ្វើអីឆ្កែងំមួយនឹងអ្នករបួសម្នាក់ទៀតជួយបាញ់ចេញបន្តិចបានទេនេះមិនមែនជាពេលរករឿងទេម្ដាមមកខាងនេះបាត់តាណាហើយក្រែតទេបែបនេះបានន័យថាគាត់គេទៅវិញហើយបើគេស្លាប់ហើយមកជាមិនបាត់ឲ្យអ្នកជំងឺទុកឲ្យពេទ្យប្រមូលទេអូនេះបងកុហកខ្ញុំមែនទេណែបងស្រីឯងជន់ហ្វាំងតន់ហន់ពេកគឺឆ្កែពេទ្យប្រាប់ថាគេបែកសួតមិញពេទ្យជួយមើលទៅហើយនាងឈឺខ្លួនឯងចំណេញឆ្កែនោះងាប់ខ្ញុំខកធ្វើអីទៅកុហកបានកែអូអ្នកនាងមានដឹងអ្នកជំងឺក្រែនេះទៅណាទេហាគេប្រហែលលួចចេញហើយគេគួរតែឈឺណាស់ពួកយើងឲ្យគេសម្រាកមិនគួរដើររួចទេឈឺខ្លួនដល់ថ្នាក់នេះហើយនៅមិនព្រមឈប់ឌឺទៀតហើយគេមាននិយាយអីឬសុំអីមុនបាត់ឬអត់គេខ្ចីទូរស័ព្ទរបស់ខ្ញុំហើយទេទៅរកមេនៅមណ្ឌលរបស់គេដូចជាការຕົកណាស់ពេលដែលដឹងថាឆ្កែគេបុកងាប់ហើយគេមិនគួរទៅកន្លែងនឹងទេនិយាយដូចជាដឹងថាគេនៅឯណាស្រឡាញ់ឆ្កែជាងមនុស្សបើដឹងថាខ្លួនឯងបុកឆ្កែងាប់ពិតជាទៅបកគលខ្លួនឲ្យប៉ូលីសយើងរកមេធាវីឲ្យគាត់ទៅល្អដែរទៀតណែទៅណានឹងក្មេងល្អអង្គុយឯងគិតទៅណាឆ្កែដែលខ្ញុំបុកងាប់គួរតែទៅកាត់កូនមិនយូរកូនរបស់វាមកជានៅម្ដុំហ្នឹងខ្ញុំនាំរ៉ាដាទៅជួយតាមរកកូនរបស់វាហើយជួយយ៉ាងម៉េចទៅវាដឹងរឿងអីទៅខ្ញុំចាំបញ្ជូនវាទៅ DPU ទើបខ្ញុំបង្រៀនឲ្យវារៀនតាមក្លិនអញ្ចឹងក៏មិនគួរណាបញ្ញាប់ចេញមកដែរតាមពិតរឿងឆ្កែនេះសោះឯងគួរតែដឹងច្បាស់ព្រោះធ្វើការផ្នែកនេះកូនឆ្កែនឹងងាប់បើមិនបានបើកដោះខ្ញុំធ្វើឲ្យម៉ែពួកវាងាប់ខ្ញុំឲ្យពួកវាងាប់មិនបាននោះទេអាចស្លាប់មុនគឺអ្នកដែលទៅជួយខ្ញុំក៏ធ្លាប់បោកសួរថាបើឲ្យប្រៀបគ្នាទៅវាដូចជាសម្រាលកូនបំភ្លេចរឿងកូនឆ្កែទៅសម្រាប់នៅមន្ទីរពេទ្យកុំបង្ខំខ្លួនឯងទៀតទោះជាឈឺតែក៏មិនស្លាប់នៅមានច្រើនជីវិតដែលកំពុងតែរងចាំនាងឈួតហើយពិតមែននាងខឹងម៉ាក់នាងព្រោះតែឆ្កែមួយក្បាលហើយពេលនេះនាងប្រថុយជីវិតដើម្បីជួយឆ្កែដែលមិនដែលឃើញនោះហើយនាងដឹងទេម្ដាយឈឺចាប់ប៉ុណ្ណាពេលដែលឃើញកូនខ្លួនឯងឈឺនោះលោកមិនដឹងអ្វីនោះទេតើទៅដល់ថ្ងៃនេះប៊ីនៅតែជាមិត្តភក្តិខ្ញុំវាជាក្រុមគ្រួសាររបស់ខ្ញុំព្រោះថាម៉ារបស់ខ្ញុំបង្ខំឲ្យខ្ញុំរៀនច្រើនបានខ្ញុំគ្មានមិត្តភក្តិតែយ៉ាងម៉េចបងជាមនុស្សពូកែស្រាប់ទៅហើយយ៉ាងម៉េចបើខ្ញុំរៀនមិនពូកែមិត្តភក្តិក្នុងថ្នាក់មុខជាមិនចំណែនហើយក៏មករករឿងធ្វើបាបខ្ញុំរហូតធ្លាប់ត្រូវគេធ្វើបាបដែរចំពោះខ្ញុំការរៀនមិនមែនជារឿងពិបាកតែដែលពិបាកគឺនៅម្នាក់ឯងត្រូវគេធ្វើបាបហើយដែលចំណែកបំផុតពេលខ្ញុំមកផ្ទះហើយនិយាយប្រាប់ម៉ាក់តែម៉ាក់បែរជានិយាយបែបហ្នឹងខ្ញុំនិយាយខុសហើយគ្រប់គ្នាឃើញបញ្ហាខ្លួនឯងធំបំផុតឯងត្រូវឆ្លងកាត់វាហើយខ្ញុំតាំងពីឯងអាយុ7ឆ្នាំខ្ញុំធ្វើទាំងឪពុកនិងម្ដាយខ្ញុំលះបង់គ្រប់យ៉ាងឲ្យឯងដើម្បីឲ្យឯងបានចូល Ivy League ហើយយ៉ាងម៉េចឯងបែរជាទៅរៀននៅកន្លែងផ្សេងហើយធ្វើជាពេទ្យសត្វខ្ញុំត្រូវខាត់កម្លាំងទៅទេឯងដឹងដែរទេឲ្យខ្ញុំធ្វើការនេះហេខ្ញុំមិនដែលនិយាយអាជីពនេះឯងល្អចំពោះអ្នកផ្សេងតែមិនមែនឯងខ្ជូ135ទៅបានឆ្ងាយជាងនេះតែឯងយកទេពកោសល្យទៅចោលខ្ញុំមានសិទ្ធិប្រើជីវិតរបស់ខ្លួនឯងមែនពេលឯងនៅក្មេងខ្ញុំប្រហែលមិនបានមើលថាឯងដូចម្ដាយផ្សេងតែខ្ញុំក៏ឈឺពេលឃើញឯងឈឺនេះមិនមែនជាជីវិតដែលខ្ញុំធ្លាប់គិតពេលការជាមួយប៉ាឯងពេលនឹងខ្ញុំនៅរៀនបឋមតែម៉ាក់ថាខ្ញុំទន់ជ្រាយអាចឆាំមិនឆ្លាតព្រោះម៉ាក់មិនយល់ខ្ញុំបានផ្ដាំធ្វើមិត្តជាមួយនឹងសត្វពេលដែលម៉ាក់យកប៊ីមកវាខ្លាចជាមិត្តនឹងក្រុមគ្រួសារដែលខ្ញុំមាន
តែម៉ាក់បែរជាយកវាចេញទៅទាំងដែលវាចាស់ម្លឹងហើយមកឲ្យវាធ្វើការតតែចុងក្រោយវាត្រូវងាប់ទាំងដែលមិនគួរសត្វដែលពិបាកយល់បំផុតគឺមនុស្សដោយពួកយើងនេះឯងចង់ឲ្យខ្ញុំមើលថែមនុស្សអីម៉ាក់ចង់ឲ្យខ្ញុំធ្វើជាពេទ្យដែលខ្ញុំមិនធ្វើព្រោះតែម៉ាក់គឺជាដើមហេតុរឿងទាំងអស់នេះ ណែហើយពួកលោកបរំខានអីគ្រូពេទ្យស្គាល់គេមែនទេ ជួយប្រាប់ឲ្យពួកគេទៅផងទៅ អញ្ជើញ ខ្ញុំគឺជាប៉ូលីសមកប្រតិពាក់ព័ន្ធនឹងរឿងបាក់ឡានបុកហើយត្រូវគេនាំទៅសាកសួរគ្រូពេទ្យម៉ានាងមានពីរជម្រើសនាងទៅសម្រាកនៅមន្ទីរពេទ្យឬទៅផ្ដល់ចម្លើយឥឡូវនេះខ្ញុំទៅមិនបានខ្ញុំត្រូវនៅមើល brother មានឆ្មាំពីមណ្ឌលមើលថែសត្វនិងប៉ូលីសនៅទីនេះនាងមុខជាមិនបាច់បារម្ភឆាប់ទៅឡើងឡាន ជីចុងអាចធ្វើការជាមួយឆ្កែធ្វើឲ្យវាស្ងាត់បន្តិចទៅ បិទមាត់ទៅប្រាដឺខ្ញុំនិយាយជាមួយឆ្កែតើមើលផ្លូវទៅបង កុំធ្វើឲ្យខ្ញុំចង់ច្រឡំទៀតណាឯងនឹងខុសហើយដាក់ឈ្មោះ brother ដែលប្រែមកថាបង បងកុំគិតច្រើនពេកខ្ញុំប្រាប់ទៅចោះមកពីបងទាញរោមវាដាច់ទាំងក្តាប់វាច្បាស់ជាចាំមុខបងក្នុងចិត្តបានជាវាព្រោះបងមិនឈប់អញ្ចឹងនោះ ហើយ ណែគិតធ្វើស្អីហ្នឹងចង់សម្លាប់វាមែនទេវាលែងព្រោះហាញ់តា ខ្ញុំចង់ឲ្យវាស្ងាត់យូរណាស់មកហើយពេលនេះខ្ញុំដឹងហើយថាត្រូវធ្វើយ៉ាងម៉េច ហាមណាបងធំហាមធ្វើបាបឆ្កែរបស់បងស្រីខ្ញុំមិនអញ្ចឹងខ្ញុំប្តឹងហើយណា មិញឯងហៅនាងថាបងស្រី អើយកន្លងមកខ្ញុំមិនដឹងថាគាត់បានឆ្លងកាត់អ្វីមកខ្លះគិតមើលទៅតាមពិតគាត់ក៏ល្ងីល្ងើគាត់គួរតែប្រាប់ខ្ញុំរឿងគេធ្វើបាបបងដឹងទេអ្វីបើខ្ញុំមិនឆ្លាត IQ មិនខ្ពស់ដូចគាត់ណែអ្វីបើខ្ញុំគ្មានបានការតែខ្ញុំក៏នឹងព្រមជួយគាត់ឲ្យតែគាត់ប្រាប់ខ្ញុំ អញ្ចឹងគឺថាពេលនឹងឯងនឹងជួយបងស្រីយ៉ាងម៉េចទៅ ចំពោះក្មេងដែលគ្មានបានការដូចជាខ្ញុំនេះមានល្អត្រឹមតែចេះតែវាយតប់គ្នានឹងឯង បងឯង IQ ខ្ពស់សឹងស្លាប់នាងមុខជាមិនប្រាប់ថានាងមានផ្នែកទុនជ្រៃទេ ធ្លាប់គិតណាព្រោះម៉ាក់ខ្ញុំនឹងជាអ្នកទូមានគាត់ឲ្យបងស្រីខ្ញុំខ្លាចជាមនុស្សចិត្តធ្ងន់ពេលនេះដឹងហើយថាហេតុអីបានជាបងខ្ញុំគ្មានមិត្តភក្តិមាន IQ ខ្ពស់តែគ្មានក្តីសុខបែបនេះល្អហ៎មើលខ្ញុំទៅខ្ញុំ IQ 3.5តែខ្ញុំមានក្តីសុខខ្លាំងណាស់ណ៎ហើយចុះដែលខឹងដែលម៉ាក់ធ្វើដាក់បងខ្ញុំមិនអភ័យទោសឲ្យគាត់នោះទេ បើសិនជាឯងចង់ជួយនាងពិតមែនឯងគួរតែធ្វើអ្វីដែលនាងសុំនៅខ្លាចជាការពិតទៅកុំយល់ច្រឡំ ខ្ញុំមិនទាន់យល់ច្រឡំអីទេណា ប្រាដឺ នេះស្នាមជើងឆ្កែដែលត្រូវបុក ប្រាដឺហិតអុយទៅណានឹងហិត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  ជីឆុងបាទខាងមុខដូចជាមានផ្ទះមួយក ូនឆ្កែប្រហែលជានៅនឹងព្រោះឆ្កែចូលចិត្តលបទៅកើតកូននៅកន្លែងងងឹតតោះទៅ ដោះតោះហិតទៅហិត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 ទៀតហិតទៅ នៅទីនេះទេឆាប់ធ្វើទៅខ្ញុំមើលឲ្យ ណាខ្ញុំរកកេសិន ទៅយ៉ាងម៉េចអានាងបើចិត្តសឿងកុំងាកមែនគ្រាន់តែនិយាយមិនតាន់ចប់ពីមាត់ផង
ចាំទិញទឹកដោះគោឲ្យកូនឆ្កែកុំបារម្ភ ណែមកហើយណែគ្មានគេខ្មាស់ទេដណ្ដើមរបស់ក្មេងស៊ីតែឆ្ងាយក្មេងតូចនេះវើយស៊ីឲ្យច្រើនទៅវិធាត់ ណែបងស្រីខ្ញុំទេមក ច្បាស់ជាទេមកអរគុណយើងហើយ អាឡូ ឯងមកយកទៅដោះគោឲ្យកូនឆ្កែទៅតែកាត់ផឹក មិនឲ្យផឹកទឹកដោះគោឲ្យស៊ីអីទៅ ណែនាងក្នុងកូនគេធ្វើអញ្ចឹងណា កូនឆ្កែត្រូវការប្រូតេអ៊ីននិងជាតិខ្លាញ់ខ្ពស់និងឡេកតូសដែលនៅក្នុងទឹកដោះមេទឹកដោះគោមានប្រូតេអ៊ីននិងជាតិខ្លាញ់ទាបហើយឡេកតូសខ្ពស់គឺផ្ទុយគ្នាទាំងអស់បើកូនឆ្កែផឹកទឹកដោះគោវាអាចនឹងឈឺពោះឬអាចដល់ថ្នាក់ងាប់បាន ធ្វើអញ្ចឹងសយណាណែនេះអូ brother ចាត់ការអស់ហើយ brother ផឹកអស់មុនហើយ វាជួយពួកកូនឆ្កែឆ្កែដែលអាយុលើស6ខែពោះវៀនរបស់វាល្អជាងណាស់យ៉ាងខ្លាំងបំផុតគ្រាន់តែរាក អូថាម៉េច brother ម៉ែអើយជប់សិនមិនបានចែកមិនដឹងអីសោះអញ្ចឹង ខ្ញុំគ្រាន់តែជាអ្នកចាប់ឆ្កែទេបងធំខ្ញុំមិនមែនជាពេទ្យដូចបងស្រីខ្ញុំទេ ណែឡានខ្ញុំវាណែអូ ស្ដាប់ខ្ញុំសិនយកកូនឆ្កែទៅមណ្ឌលរបស់ខ្ញុំមានទឹកដោះគោដែលត្រៀមឲ្យកូនឆ្កែកុំភ្លេចលាងចានដាក់ឲ្យស្អាតហើយឆុងជាមួយទឹកក្តៅប្រើទឹកក្តៅកម្ដៅ60អង្សាលាយជាមួយទឹកដោះគោម្សៅអត្រាមួយចំណែកទឹកដោះគោ1ភាគទឹក6ភាគមុនឲ្យផឹកសាក់ប៉ះមើលក្តៅពេកទេឲ្យផឹកតែ4ដងនៅក្នុងមួយថ្ងៃកុំឲ្យផឹកច្រើនពេកយល់ណា ខ្ញុំស្មានថាគាត់តែមកសរសើរ ខ្ញុំសងសឹកឯងហើយចាំតែមើលទៅ បងស្រីខ្ញុំទៀតហើយ ស្អីទៀតគឺស្អីទៀតឲ្យវិញចឹងឡើង គាត់ចេះនិយាយបែបនេះដែរមែនទេ ស្អីជេបើសិនជាជេខ្ញុំនឹងជេវិញឲ្យល្អមើល គាត់ថាអរគុណគាត់អរគុណខ្ញុំតាំងពីគាត់កើតមកមិនដែលអរគុណខ្ញុំទេថតឲ្យខ្ញុំតិចមកខ្ញុំចង់ឲ្យបងថតពេលសំខាន់នៅក្នុងជីវិតខ្ញុំតិចមកថតឲ្យខ្ញុំតិចមកបានទេ ដឹកងងមែនតើជួយឆ្កែសិនទៅ តាមសម្រួលណាបងនិយាយជាមួយជាងសិនលូស៊ីង មកហើយដែលយើងធ្វើតាមទៅលោកប្រាប់ហើយណាបិទអញ្ចឹងផ្ទះបាយរួចរាល់ហើយក្នុងបន្ទប់ទឹកដាក់ឥតអត់អិលធានាថាគ្រប់យ៉ាងនឹងរួចមុនថ្ងៃរៀបការអ្នកទី2ធ្វើតែសុបាយចិត្តណា បាទ ប៉ុន្តែខ្ញុំមិនចង់បានផ្ទះបាយបែបហ្នឹងលោកជួយធ្វើចិញ្ចាំងបិទដូចមុនទេថ្មដោះក៏ដែរខ្ញុំលែងចង់បានហើយសុំជាកម្រាលឈើវិញទ្វារបន្ទប់ទឹកក៏អញ្ចឹងដែរខ្ញុំសុំដូរជាទ្វារឈើចាស់ខ្ញុំចេញថ្លៃអីវ៉ាន់ឲ្យ ឬធ្វើថ្មីទាំងអស់ មិនក៏បដូរចិត្តបែបហ្នឹង ខ្ញុំគិតមើលហើយ ថតទេមកបងទៅលឹកសិនចាំមិនថតទេ ណានាងបើឲ្យធ្វើថ្មី នាងអត់ទៅទេ សងឲ្យធ្វើជា2 ថាម៉េចហ្នឹងសងឲ្យធ្វើជា2អីមិនជ្រុលពេកទេអី ណែនាងស្ដាប់ណានាងឲ្យធ្វើចិញ្ចាំងផ្ទះបាយដូចមុនហើយទៅយកទឹកខ្សែភ្លើងទៀតត្រូវប្រើពេលណា ត្រូវចំណាយលុយទៀតផង ហេស្អីគេទ្វារឈើឬកញ្ចក់លោកក៏នៅតែធ្វើមិនក៏ត្រូវគិតលុយធ្វើជា2ណែបងយកស្រាប់ដែរមែនទេពួកគេ ទៅសិនទៅនាងគួរតែទៅចង្អុលមុខ មិនខ្សែលើគេ មិនគួរទៅគម្រាមនឹងទេ តែមកការមុនរបស់ខ្ញុំគេព្រមដកឲ្យគ្រប់យ៉ាងដែលខ្ញុំសុំយកថែមតែ 10% ទេ អញ្ចឹងរកគេឲ្យមកធ្វើឲ្យទៅ មែន ស្អីហ៊ាននិយាយបែបនេះហ៎ មានអីហើយចូលរឿងផ្ទះបាយ លោកលានណាខ្ញុំនិយាយជាមួយសង្សាររបស់លោកស្ដាប់គ្នាអត់បានទេនេះម៉ោង3ហើយណាយើងសុំទៅសម្រាប់សិនហើយតោះ ណែ យើងតោះ មានអី ជាងតបតែងខាងក្នុងមិនមែនមានតែពួកគេទេសុំមិត្តភក្តិលោកឲ្យអ្នកផ្សេងមកវិញបានទេហើយម្យ៉ាងទៀតខ្ញុំមិនចង់បានសាឡុងកណាន់ខ្ញុំបដូរចិត្តហើយខ្ញុំថាស្បែកសាឡុងស្បែកល្អជាងណែហើយ
ខ្ញុំលែងចង់បានឡានដែលកំងហើយខ្ញុំលែងយកហើយ ដូចចិត្តទៀតហើយហ៎ ចាត់ការរឿងឡានហើយយើងទៅមើលកូនឆ្កែនៅហាងទៀត ក៏រើសហើយដែរអាទិត្យមុនជើងបានត្រូវហើយតើរើ23ក្បាលសម្រាប់គ្នាហើយអូននឹងចិញ្ចឹមឈីវ៉ាវ៉ាបំផុតត្រូវរើសឆ្កែទៀតហ៎ វាតូចហួសពេកខ្ញុំគិតថាធំគួរតែល្អជាង មុនទិញអីអូនមានគិតខ្លាចដែរទេ ខ្ញុំមិនតាន់បានទិញផងខ្ញុំកំពុងតែរើស អូនណែគិតទេថាពួកយើងខាតពេលច្រើនថ្ងៃចុងក្រោយគឺគ្មានបានអ្វីទាល់តែសោះបងថាយើងខាតពេលអត់អំពើហើយចុងក្រោយក៏គ្មានបានអីសោះ ពេលមនុស្សស្រីរើសរបស់វាបែបនេះឯង បងថាមិនសំខាន់នោះទេតែបាយជើងស្អាតជាមិនក៏មិនសំខាន់នោះដែរចុងក្រោយអូនកំងពីហាងជោគមកញ៉ាំដដែលនឹងមាន microwave ទៅគឺបានហើយ ខ្លួនបងនៅនេះតែចិត្តបងនៅកន្លែងផ្សេងបងខ្វល់តែពីរឿងការងារហើយឲ្យខ្ញុំចាត់ការខ្លួនឯង ណែអូនក៏ដឹងថាបងស្រឡាញ់អាជីពនេះដែរតែបងព្រមជប់ដើម្បីអូនហើយអូនត្រូវការអីពីបងថែមទៀតទៅមុនពេលដែលលែងធ្វើជាប៉ូលីសបងចង់បាត់រឿងក្តីឲ្យអស់សិនបងធ្វើទូនាទីខ្លួនឯងឲ្យពេញលេញសិន នេះបងកំពុងនិយាយថាលះបងដើម្បីខ្ញុំតែខ្ញុំមិនចេះស្កប់ចិត្តអញ្ចឹងហ៎ មែន យកទៅ ចាំម៉េចតែឡើយហើយបងបញ្ញាប់ការងារគ្មានពេលនិយាយទេ លោកលែងត្រូវការខ្ញុំហើយក៏និយាយមក ហាស៊ូជី ខ្ញុំមិនចង់ត្រូវគេថាបើមិនអញ្ចឹងទេលោកទៅធ្វើប៉ូលីសទេមិនបាច់ការជាមួយខ្ញុំទេខ្ញុំមិនចង់នៅជាមួយបងទេ ចាំទុកណា យើងជួបនាងនៅវាលយន្តហោះ ណែលោកលៀនលែងខ្ញុំទៅបានហើយមានអ្នកកំពុងចាំខ្ញុំ ទៅភូកេតជាមួយសង្សារនាង ពីមុនយើងឆ្លោះគ្នាទៅខ្ញុំចង្អុលមុខគេតែពេលនេះយើងជាគ្នាហើយកុំគិតថាខ្ញុំជួយលោកទៀត ខ្ញុំនឹងបន្ទោននាងបើដាក់ទោសគេមិនបាន ហើយយ៉ាអ្នកណាក៏ដឹងថាលោកជាមនុស្សល្អប៉ុណ្ណាលោកគិតធ្វើអីខ្ញុំទៅ ខែនេះខ្ញុំអារម្មណ៍មិនសូវល្អទេកុំធ្វើឲ្យខ្ញុំខឹងអីខ្ញុំអាចដាក់ទោសនាងបានគិតមើលឲ្យច្បាស់ទៅ លោកចង់ធ្វើអីសាក់ធ្វើមើល ចង់ឲ្យខ្ញុំចាំមែនទេ កុំឆេះឆា លេងអូយ បាន លេង ហើយ ខ្ញុំ អាឡូពីធនាគារអានធីងលោកលៀនណែនេះស៊ូជីវគឺជាអ្នកកាន់កាតលោកទើបចាយលុយ200,000លានមិញនេះថាម៉េចនឹងហើយទៅចង្អុលមុខឆានអានឈឹងដែរទេ ខ្ញុំមិនដឹងអីទេ ឡោះខ្ញុំទៅរុកមេធំនាងប្រាប់រឿងនាងហើយនឹងឋានអានឈឹង កុំណាលោកតង់មុខជាសម្រាប់ខ្ញុំ ខ្លាចហើយ លោកមិនចង់ឲ្យខ្ញុំស្លាប់នោះទេលោកប៉ូលីស ចាំមិនទៀតហើយ$200,000លានហើយប៉ុណ្ណឹងចុះខ្ញុំគ្មានពេលលេងសើចនោះទេឬទៅការដាក់ទោសឆានអានឈឹងឬក៏ឲ្យខ្ញុំទៅប្រាប់លោកតុង កុំណាកុំប្រាប់គេណាលោកមុខជាមិនចង់ឃើញសពខ្ញុំនៅឆ្នេរសមុទ្រទេ នេះឆ្លោះជាមួយសង្សារព្រោះនាងលេងល្បិចចាយលុយ$4,000លានក្នុងពេល3នាទីនឹងធ្វើឲ្យខ្ញុំខាត់ពេលទៀតឲ្យខ្ញុំជុលចិត្តនាងចាំមិនកើតដែរទៅ ទៅហើយណាណា លីស៊ូជីវមកនៅជិះគ្នាភ្លាមមក អើឆាប់ លីស៊ូណែជូ អូបែបនេះទេខ្ញុំអភ័យទោសឲ្យរឿងដែលជាប់បន្ទប់ខ្ញុំ ខ្ញុំពិតជាសុំទោស តែខ្ញុំនៅបន្ទោសលោក រឿងដែលបងស្រីនាងចាយលុយនៅក្នុងកាតខ្ញុំមែនដែរទេ មិនមែនរឿងនឹងទេលោកសាប់គប់គ្នាច្រើនឆ្នាំតែហេតុអីបានជាលោកមិនយល់ថាបងខ្ញុំមានវិធីគិតយ៉ាងម៉េច ខ្ញុំចាំបងនេះគ្មានវិធីអីលើពីគេនោះទេគឺតាមតែចិត្តខ្លួនឯង ពិតមែនគាត់ជាពួកចិត្តលុយព្រោះបែបហ្នឹងបានជាគាត់បញ្ញាប់ចាយលុយច្រើនគាត់មានក្តីសុខដែលបានចាយលុយលោកមិនរៀបការតែបើរៀបការឲ្យពេលណាលុយលោកជាលុយគាត់ខ្ញុំជឿជាក់ 100% ថាបើដល់ពេលហ្នឹងគាត់ត្រូវឈឺចាប់ព្រោះតែចាយលុយរបស់លោក ច្បាស់ហើយហ៎ មើលគាត់ទៅតថ្លៃរឿងជប់លៀងឲ្យអ្នកកំដោះកូនកំមុំទៅស៊ូជីវធ្វើគ្រប់យ៉ាងដើម្បីលោកណាចាំខ្ញុំឲ្យមើលអីល្អ
នាងអង្គុយរកតែសំណុំរឿងក្នុងអ៊ីនធឺណិតរាល់យប់ខ្ញុំដេកស្ទើរតែមិនបាននេះជារឿងដែលនាងរកហើយនេះទៀតលោកហ្វុយពេលនេះនាងនៅទីនេះនាងថាលើចង់បានឡានទំនើបទៀតហើយណា តាមចិននាងសិនទៅជួយខននាងកុំឲ្យនាងទៅណាអីខ្ញុំកំពុងទៅហើយណា បាទ មិនបាច់ប្រាប់តម្លៃទេខ្ញុំយកមួយនេះ លោកហ្វុយ ស្ដាប់ណាចាត់ការទៅជួយតាមនាងចង់បាន បាន ពេញចិត្តទេ មិនបាច់មកធ្វើពុតជាល្អមានបំណងអីទេ បងស្រីអូនគឺបានប្រាប់បងឲ្យហើយអូនដូរពណ៌ចិញ្ចាំងបន្ទប់ព្រោះតែមានសារធាតុ 4D ហើយអូនចង់បានផ្ទះបាយបិទព្រោះផ្សាយមិនចេញទៅក្រៅហើយមានសុវត្ថិភាពដល់កូនពូជជើងមិនចុកសឡងកណាត់ព្រោះកូនពូជជើងអាចអាឡែស៊ីនឹងទលីដែលតោងទ្វារកាន់ចុចគឺអាចបែកបានហើយកូនគឺអាចឈឺខ្លួនទើបបានចូលបដូរចិត្តបែបហ្នឹងដែលរើចូលឆ្កែធំព្រោះថាលទ្ធផលពិនិត្យឃើញថាខ្ញុំដេកជប់ជ្រៅគឺខ្សោយសាច់ដុំអូនចង់ឲ្យបងដើរឆ្កែដើរលេងនៅពេលថ្ងៃហើយរស់នៅដូចជាមនុស្សទូទៅអូនមករៀនធ្វើម្ហូបបងបានញ៉ាំបាយនៅផ្ទះហើយមើលកូនពូជជើងពីរនាក់ធំធាត់ជាមួយគ្នាដោយមាំមួន វាហួសពេលហើយ បងដឹងគឺអូនមិនស្រឡាញ់ឡានមុនទេវាអង្គុយតែពីរនាក់ការពិតគឺអូនចង់បានឡានជាគ្រូសាអង្គុយបានច្រើនទើបបានចូលអូនយកឡាននេះ ឡាននេះអង្គុយបាន7នាក់អីទេខ្ញុំទិញ2 ធ្លាប់គិតថាខ្ញុំធ្វើផ្្លត់រឿងសំឈប់ទើបខ្ញុំតាមក្តីបន្តខ្ញុំមិនបានគិតរឿងចិញ្ចៀនរឿងទៅហានីមូនហើយរឿងដាក់ពូជើងមានកូនផ្ទុយទៅវិញគិតតែពីរឿងរបស់ពូជើងបងឆេឆៅដាក់អូនសូមទូលណាសំណប់ចិត្ត តែប៉ុណ្ណឹងណា បងមកជួនរឿងក្តីនេះឲ្យធីលេខជួយតាមដានជន់ជាប់ចោតក្នុងក្តីនេះឲ្យពលីផ្សេងចាត់ការទៅហើយចំណែកបងមានតែអូនម្នាក់គត់បងស្រឡាញ់អូន ហើយដូចមនុស្សរកចិត្តអញ្ចឹង ខ្ញុំប្រើវាដល់ទៅ10ឆ្នាំវាមិនបានធ្វើឲ្យខ្ញុំអស់សង្ឃឹមទេតែក្រោយពីនេះទៅខ្ញុំត្រូវនៅជាមួយនឹងឆ្កែវិញគ្រាន់តែគិតក៏កំសត់ហើយត្រូវតាមលើកអាចឆ្កែរកចំណីឲ្យឆ្កែមិនដូចឯងទេឯងស្ដាប់មកគប់ខ្ញុំមិនចំទាស់បញ្ជាខ្ញុំបើសិនជាជាតិក្រោយមានមែនខ្ញុំសុំនៅជាមួយឯងបន្តទៀត លើហើយពេលហាត់ចាប់ពេលណាឯងក៏បានកំភ្លើងថ្មី ហើយក៏បានឆ្កែមួយក្បាលទៀតបានន័យថាខ្ញុំស្រឡាញ់កំភ្លើងមិនបានពេញ100ទេ គ្រាន់តែផ្លាប់ដូរអង្គភាពមានសំឈប់មកពីណាធ្វើដោយកូនក្មេង ឯងចាំតែមើលទៅឯងក៏មិនខុសពីខ្ញុំដែរឯងព្រមសុំឈប់ព្រោះតាស៊ូជីវដើម្បីយកចិត្តនាងឯងនៅបានយំដូចជាកូនក្មេងមិនខានទេ ឯងនិយាយធ្វើអីឯងនិយាយធ្វើអីនិយាយធ្វើអីនិយាយធ្វើអីឯងនេះមិនយល់ចិត្តគេខ្លះទេអីហ៎មកនេះមកស្អី ណែពេលនេះឯងចង់ផ្លាប់ដូរហើយនៅ ផ្លាស់លឿនប៉ុណ្ណាកាន់តែល្អ បងគឺមានធំប៉ុនសាឡុងខ្ញុំថានេះប្រកាសជាចាញ់ នឹងបានដឹងគ្នាហើយ នៅប្រកែកគ្នារឿងអីខ្ញុំឃើញប្រកែកគ្នាតាំងពីថ្ងៃមុនម្លេះ ឯងមិនដឹងអីមែនបងគឺជាឆ្កែលែនឈីបដកមានធំ ស្អីក៏ដែរយើងជាមិត្តរួមចំនួនណារៀងខ្លួនគឺមានសំណក់ឲ្យមើលថែគឺគ្រាន់តែមើលថែពូវាបានល្អទៅប៉ុន្តែរបស់ខ្ញុំអែមបំផុត ដល់ពេលហ្នឹងអ្នកដែលឈ្នះគឺខ្ញុំ អ
ប្រកាសប្រជាពេកហើយសូមគ្រប់ គ្រប់ទៀន គ្រប់ទៀន ដឹងហើយមែនទេថាខ្ញុំជាសែបពីទូថ្ងៃបង្ហាញខ្លួនជាមួយខ្ញុំពេលហាត់6ខែខ្ញុំនាំទៅមើលដែនដីជុំវិញណា ទទួលបញ្ជា ពួកឯងនៅគ្មានឆ្កែដៃគូពេលហាត់6ខែទីនេះហៅថាលីមុនចាប់ផ្ដើមរៀននៅទីនេះ សែបហេតុអីបានជាហៅលីមុន មេឌីភីយូមុនគឺជាជនជាតិបរទេសជួយគ្នាដើម្បីធ្វើការសម្អាតទ្រុងហើយពាក្យអង់គ្លេសហៅថា Lemon Ritter ពួកយើងក៏ហៅពាក្យកាត់ខ្លីៗថា Lemon ណែចាំមើលពួកគេសម្អាតទ្រុងឲ្យពួកលោកមើលណាចាប់ផ្ដើមពីការបើកទ្វារកណ្ដាលចាំទាល់តែវាចេញពីក្នុងទ្រុងរួចចាំយើងបិទទ្វារហើយប្រើទឹកសម្អាតតែម្យ៉ាងតែប៉ុណ្ណោះមិនចាំបាច់ប្រើសាប៊ូអីជួយទេណាព្រោះវាអាចនឹងរអិលដួលរួចហើយទៅធ្វើការដុសសម្អាតពេលខ្លះធ្វើមួយថ្ងៃ3ដងតែមិនធ្វើមួយថ្ងៃម្ដងនោះទេណាព្រោះថ្លៃព្យាបាលវាថ្លៃខ្លាំងពេកពេលដែលវាឈឺការដែលនៅក្នុងទ្រុងស្អាតវាជារឿងដែលសំខាន់បំផុតហើយទីនេះមានបន្ទប់សម្អាតខ្លួនតួនាទីពួកលោកគឺងូតទឹកដុសសាប៊ូថែទាំសំណក់ត្រូវស្អាតជានិច្ចតែមិនងូតទឹករាល់ថ្ងៃទេងូតទឹក2ដងក្នុងមួយសប្តាហ៍គឺវាល្អបំផុតក្រោយពីងូតទឹករួចហើយប្រើគ្រឿងផ្លុំរោមតែប៉ុណ្ណឹងចំណែកប្រើខ្យល់ក្តៅឬក៏ខ្យល់ត្រជាក់គឺវាស្ថិតនៅលើអាកាសធាតុថ្ងៃហ្នឹងតែប៉ុណ្ណោះនោះទេណាសិតរោមដែលជ្រុះវាចេញមិនខ្លាំងពេកក៏មិនខ្សោយពេកដែរព្រោះអាចធ្វើឲ្យស្លោកស្បែកវាបានណាសំណក់របស់ប៉ូលីសត្រូវតែរឹងមាំដូច្នេះហើយពួកវាត្រូវតែហាត់ប្រាណរាល់ថ្ងៃពួកឯងត្រូវនាំវាចេញទៅដើរលេងហើយបើសិនជាថ្ងៃណាមានភ្លៀងធ្លាក់ខ្លាំងពួកឯងទាំងអស់គ្នាត្រូវយកវាមកទីនេះជំនួសកន្លែងដែលព្យាបាលសំណក់គឺមានឧបករណ៍គ្រប់យ៉ាងតែទាំងអស់ទាំងបន្ទប់អិចរ៉េនិងបន្ទប់សម្រាកនិងបន្ទប់វះកាត់ថែមទៀតផងនិងពេទ្យសត្វមកធ្វើការនៅទីនេះរាល់ថ្ងៃពុធបើសំណក់ថែទាំទៅឈឺទៅឲ្យពួកគេជួយបានណានៅក្នុងករណីដែលវាឈឺខ្លាំងត្រូវការវះកាត់ហើយឲ្យវាទៅសម្រាកនៅកន្លែងដែលពួកអ្នកទាំងអស់គ្នាឃើញនេះហើយចំពោះពួកឯងវិញនឹងបានថែទាំវាយ៉ាងដិតដល់បំផុតណាដូច្នេះហើយពួកលោកត្រូវចងចាំជានិច្ចណាស្ដាប់បានដែរទេក្រោយពីហាត់ប្រាណរាល់ថ្ងៃឲ្យសំណក់ដែលពួកយើងថែទាំធ្វើអ្វីដែលរំសាយ stress មិនថាហែលទឹកឬក៏ជាការលេងបាល់ឬក៏នាំមកត្រង់នេះក៏បានដែរណាហើយយើងឲ្យពួកវារើសលេងអ្វីដែលខ្លួនឯងទៅចោះណាចំណែកនេះហៅថាមឹកប្រើបង្ហាត់ឆ្កែដើម្បីហិតក្លិនធ្វើឲ្យវាកាន់តែប្រកែកទៀតផងងាយស្រួលប្រើណាស់គ្រាន់តែដាក់របស់ដែលវាចូលចិត្តដាក់កាល់នៅក្នុងធុងហើយឲ្យពួកវាហិតរកខ្លួនឯងទៅបើសិនជាឲ្យវាកាន់តែពិបាកគ្រាន់តែបង្វិលវានឹងពិបាករកវាកាន់តែពិបាកវាកាន់តែប្រកែតែជាដំបូងយើងបង្ហាត់វានៅមូលដ្ឋានគ្រឹះសិនទើបយើងបង្ហាត់វានៅការហាត់ក្លិនទាំងអស់នេះគឺជាតួនាទីប្រចាំត្រូវធ្វើរាល់ថ្ងៃបើគ្មានសំណួរអ្វីទេចាប់ផ្ដើមទៅសែមខ្ញុំមានសំណួរបើយើងនៅមិនបានសំណក់ដាច់ចដៃគូមកបង្ហាត់តើយើងបានពេលណាទៅក្រោយពីបង្ហាត់បាន2ខែហើយថ្ងៃបន្តមកទៀតនឹងបង្ហាត់ជាមួយនឹងអ្នកជំនួយនិងរើសសំណក់ឲ្យតាមចរិតរបស់គ្រប់គ្នាគ្មានសិទ្ធិរើសខ្លួនឯងទេសូមអនុញ្ញាតផ្ដាំប្រាប់មេថាកុំឲ្យញីមកខ្ញុំគ្រាន់តែព្រោះខ្ញុំជាស្រីទោះជាសំណក់កាចក៏ខ្ញុំអាចចាត់ការបានការរើសត្រូវចាំពីការហាត់រួចសិនទៅបានណាអ្នកណាមានសំណួរអីទៀតទេស ែបខ្ញុំសុំដល់ឲ្យពេលណាវឹកហាត់បានដែរទេព្រោះថាទីនេះអាកាសធាតុល្អណាស់ទើបខ្ញុំចង់ហាត់ថ្ងៃដែរមិនទាំងបានទៅតែវាក៏ល្អសម្រាប់ឯងដែរខ្ញុំមិនចង់ឲ្យឯងត្រូវមូខំតោះតែឈឺមុនហាត់នោះទេណាបាទដឹងហើយមានសំណួរអីទៀតដែរទេសែបខ្ញុំចង់ដឹងថាយើងបានថ្លៃអូថេពេលដែលហាត់ដែរទេសម្រាប់10នាទីមុនចាប់ផ្ដើមការងារទទួលបញ្ជាសម្រាប់ថាបានអត់ហ្នឹងមកទៅដើរលេងជាមួយគ្នាណែមិនចង់ទៅដើរលេងទេណែសបាយមកណែណែអរគុណណែណាសូមមកជួយទៅណែមកណែកុំទុកខាងនោះមកណែ
ណែកុំឌឺមើលណែចង់ទៅណាណែមកណែខ្ញុំត្រូវនៅទីនេះយូរណាស់ថាទៅខាងឆ្វេងណែទៅខាងឆ្វេងអីចង់ទៅណាមកណែណែទៅណានេះចង់ទៅណានឹងឯងណែចង់ទៅណាមើលអើយណែថាមកណែថាចង់ទៅណាមកណែហីណែដើរទៅចង់ទៅណាលោកអើយលោកណែឡើងទៅឯងមានបញ្ហាមែនទេហ៎មិនចង់ឡើងក៏កុំឡើងទៅជប់យឺតមកជប់ទៅណាវិញណែយ៉ាងម៉េចទៅវិញណែជប់ មែនហើយមើលទៅលោកមកចាំទៅវិញហើយ ខ្ញុំកំពុងតែសប្បាយហាត់ទីនេះស្មុគស្មាញណាស់សែបឲ្យទៅវិញបានតែខ្ញុំជាប្រភេទត្រូវធ្វើការឲ្យបានច្រើនបំផុត តាមដែលខ្ញុំឃើញគឺលោកនាំវាដើរលេងរាប់ម៉ោងហើយមានតែពីរយ៉ាងដែលអាចទៅរួចដំបូងគឺលោកមានអារម្មណ៍សប្បាយពិតមែនទីពីរគឺលោកមិនដឹងទេថាត្រូវថាតាមវាយ៉ាងម៉េចអង្គុយក្មេងល្អលោកមកទាញខ្សែដឹកតាំងពេកធ្វើឲ្យវាឈឺបានជាវាមិនព្រមដែរជាមួយនឹងលោកស្រួលបញ្ហាមិនមែនលើវាតែលើលោក នាងជាពេទ្យត្រូវស្គាល់វាច្បាស់ហើយចំណែកសានកូននឹងអ្វីរៀនផ្នែកឆ្កែទាំងពីរពួកគេដឹងច្បាស់ថាធ្វើយ៉ាងម៉េចជាមួយនឹងឆ្កែខ្ញុំគ្មានខុសទេអញ្ចឹងខ្ញុំសូមបង្រៀនលោកពី3រឿង គិតបង្រៀនខ្ញុំហ៎ថ្ងៃនេះចម្លែកណាស់ ខ្ញុំមិនចូលចិត្តចម្ពាក់កូនអ្នកណាថ្ងៃហ្នឹងលោកជួយកូនឆ្កែឲ្យខ្ញុំក៏សងកូនឲ្យលោកវិញ ឡោះខ្ញុំក៏មិនចូលចិត្តឲ្យនរណាចម្ពាក់ខ្ញុំដែរ យ៉ាងហោចណាស់ក៏ល្អដែលលោកដឹងពីព្រំដែនខ្លួនឯងអ្នកដែលចិញ្ចឹមសំណក់ត្រូវដឹងពីព្រំដែនដែលវាមិនស្ដាប់ព្រោះលោកគ្មានក្លិនសំណក់លើខ្លួនហើយលោកគ្មានចិត្តស្មោះ ណានាង លោកត្រូវប្រើពេលនៅជាមួយវាឲ្យច្រើនជាងនេះលោកត្រូវធ្វើឲ្យវាទម្លាប់ជាមួយលោកបោះបាល់នេះឲ្យវាពាន់ខ្ញុំជួយមើលឲ្យលោក ស្រួលដូចបោះចេកណាទៅពំណាទៅពំមកឆាប់ទៅពំមកខ្ញុំថាវាមិនចូលចិត្តបាល់នាងទេ ក្មេងល្អយកស្អីឲ្យវាស៊ីថ្នាំញៀនមែនទេ នំធម្មតានេះឯង អូឆ្កែឈួតនឹងណា ឆ្កែចេះលេងរពឹសហើយដេកដូចជាក្មេងកលឹះដំបងថ្ងៃនេះគឺថែទាំពួកវាដូចជាថែទាំក្មេងកុំបញ្ជាដូចជាបញ្ជាទាហានប្រើសម្លេងខ្ពស់ពេលនិយាយដូចពេលដែលខ្ញុំធ្វើ ទៅរួចដែរគ្រូនៅសាលាបង្ហាត់ឲ្យខ្ញុំមកមុនណា ព្រោះសាលាបង្រៀនលោកឲ្យធ្វើជាប៉ូលីសមិនមែនបង្រៀនឲ្យជាឆ្កែឆ្កែមិនដូចជាមនុស្សតាមពិតទៅវាដូចជាក្មេង7ឆ្នាំ លោកគិតថាក្មេងៗព្រមឲ្យលោកបញ្ជាអីសាក់មើល ស្ប៉ាយ មិនបាន អត់ឆ្កែល្អស្ប៉ាយចាប់អារម្មណ៍ហើយហ៎ កលឹះទី2គឺយើងចង់មិត្តភាពជាមួយវាបានឆ្លងកាត់ការលេងនឹងឯរង្វាន់លោកត្រូវតែមានទាំងរបស់ឯរង្វាន់ទាំងវិធីដាក់ទៅវាលោកសាក់យកនំឲ្យវាទៅ ស្ប៉ាយមកឈប់កុំកាន់នំនឹងខ្សែដៃតែមួយប្រើដៃម្ខាងទៀតជួយលោកត្រូវឲ្យរង្វាន់គ្រាន់តែពេលវាធ្វើរួចឲ្យវាទម្លាប់នឹងការធ្វើតាមបញ្ជាមិនមែនធ្វើព្រោះតែចង់បានរង្វាន់ទេយល់ដែរទេ យល់ធ្វើល្អមករង្វាន់ណែស៊ីទៅ
តែកុំឲ្យវាស៊ីច្រើនពេកមិនល្អដល់ពោះវៀននោះទេនឹងកាត់ជូរ អូដល់មានអីទៀត ខ្ញុំថាជួយតែពីរយ៉ាង នាងកំរិះណានំកកមិនទុកឲ្យដែរ ចាត្រង់នេះលោកស្រីមួយច្បាប់ទៀត ហើយយ៉ាណែនាងយើងទៅបានហើយនៅពេលនេះអ្នកសារព័ត៌មានចិត្តថតរូបហើយ ខ្ញុំប្រាប់ហើយថាខ្ញុំរវល់ខ្ញុំព្រមទៅព្រោះឯងនិយាយថាយើងទៅយឺតបាន ខ្ញុំដឹងថានាងកំពុងតែរវល់តែដូចថាពួកអ្នកសារព័ត៌មានមិនព្រមថតនោះទេតតែបានឃើញមុខឯង នាងមានរឿងអីទៀតទេ សង្សាររបស់លោកលៀនចាយកាតទិញអីវ៉ាន់សរុប$2 លានកាលពី1ម៉ោងមុន ម្ចាស់ថ្លៃនេះថ្នាក់មិនទាន់រៀបការផង មុខជាត្រូវដល់ពេលដែលខ្ញុំត្រូវជួបនាងនិយាយគ្នាឲ្យដឹងរឿងហើយ លោកលៀន ចេនេះម៉ាក់អ៊ំឆាលី អាលៀន អ៊ំថាយើងនេះថតហើយថតតិចមិនសង្ហាណា ហើយខេធី ហើយកុំសួរអីមិនដឹងបាត់តាណាទេឯងនេះសំណាងណាបានកូនប្រុសល្អដូចជាគេមើលអាលៀនទៅបញ្ញាប់មកទទួលម៉ាក់ទៅពិធីដល់កន្លែង មិនបដិសេធទេខ្ញុំមានកូនល្អដូចគេហេកន្លែងធ្វើការទេមកហ៎ អត់ទេជូទេមក សង្ស័យនាងស្អាតទេសមើលបន្តិចមក នាងកំពុងរៀនធ្វើខេក អូស្អាតអន្តើ អរគុណ អេតោះទៅកុំឲ្យខាតពេល ម៉ាក់នឹងអ៊ំទៅចាំមិនទៅខ្ញុំទៅយកឡានសិន បាន ណែមិនឆែកមើលកុំប្រសាឯងខ្លះទេអី វាយ៉ាងម៉េចបងប្រុសគេធ្វើការជាមួយអាលៀនពេលចូលប៉ូលីសបានពិនិត្យប្រវត្តិរូបហើយខ្ញុំក៏គិតថាក្រុមគ្រួសារនាងមុខជាគ្មានអីទេដឹង គ្មានអីណាទៅឯងដឹងទេក្មេងនេះជាក្មេងលក់ស្បែកជើងដែលស្វាមីចង់ខំកាលពី8ឆ្នាំមុនក្មេងនេះទៅសៀងហៃជាមួយគេហើយឲ្យគេចេញឲ្យគ្រប់យ៉ាងទាំងអស់ឯងដឹងទេ ឯងច្បាស់ហើយ ក្រោយពីចាប់ពិធីហើយទៅផ្ទះខ្ញុំយករូបរាងរើឲ្យឯងមើលឲ្យច្បាស់ សួស្ដីលោកស្រីគីង ឆាលីមិត្តភក្តិខ្ញុំអង្គុយមកនាងដឹងទេថាថ្ងៃនេះខ្ញុំឲ្យនាងមកធ្វើអី មកជីមិនឲ្យខ្ញុំមកយកលុយហើយបែកពីអាលៀននោះទេ មើលរូបអស់នេះសិនទៅ វ៉ាដាក់អើយស្មុករូបណាស់ ចុងក្រោយខ្ញុំក៏មិនបានធ្វើតាមគេ ខ្ញុំជឿនាងឬអត់វាមិនសំខាន់ទេប្រការសំខាន់គឺបើកូនប្រុសខ្ញុំឃើញគេជឿផោះតាំងស្ដែងឬក៏ពាក្យដោសារដែលនាងនិយាយទៅ គេពិតជាជឿខ្ញុំ ល្អយប់នេះខ្ញុំឲ្យនាងប្រាប់គេរឿងនេះខ្លួនឯងខ្ញុំចង់ដឹងថាបើគេឃើញហើយនោះគេជឿនាងអត់ ចាបាននិយាយលោកស្រីចាំស្ដាប់ដំណឹងអាក្រក់តែ មិនឲ្យពេលនាងមិនយកឲ្យគេមើលឲ្យច្បាស់ទៅ ព្រោះគេគិតថាខ្ញុំមានអគតិជាមួយនាងបើខ្ញុំយកឲ្យគេមើលដោយខ្លួនឯងគេមិនត្រឹមតែខឹងខ្ញុំតែវានឹងធ្វើឲ្យគេកាន់តែយល់ចិត្តនាង ហើយបើសិនជាគេជឿនាងនេះយើង មនុស្សប្រុសស្អប់រឿងអីខ្លាំងបំផុតគេជាសុភាពបរោះតែគេជាប្រុសយ៉ាងម៉េចក៏មិនពេញចិត្ត
的你，狂浪的心停在哪里？写信告诉我，今夜你想要梦什么？梦里外的我，是否都让你无从选择？我就这一颗心，整夜都闭不了眼睛。为何你明明多了情，却又不靠近？海哭的声音，叹息着谁又悲伤了心，却还不清醒。一定不是我，至少